សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាចូលឆ្នាំចិននេះលោករីយ៉ានិងគ្រួសារដឹកដាល់គ្នាដល់លេខកំសាន្តជុំគ្នាមើលទៅមានសុភមង្គលខ្លាំងណាស់ដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវរបស់អ្នកនាងលោករីយ៉ានិងស្វាមីបាននាំកូនតែនតែនដល់លេខជុំគ្នាមើលទៅមានសុភមង្គលកម្រិតណានោះសូមប្រិយមិត្តចុច Subscribe នឹង Like ជាការពិតណាស់ជឿជាក់តែប្រិយមិត្តមួយចំនួនប្រកាសជាបានជ្រាបមកហើយអំពីរឿងរ៉ាវរបស់អ្នកនាងលោករីយ៉ាដែលកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2021អ្នកនាងលោករីយ៉ាដែលជាអ្នកលក់លេតាមអនឡាញដល់ល្បីឈ្មោះបានសម្រេចចិត្តចូលរោងការជាមួយនឹងស្វាមីថ្មីរបស់ខ្លួនដែលមានឈ្មោះថាលោកហេងកំហៀងដែលជាមន្ត្រីយោធាសង្ហាមួយរូបនៅក្នុងពេលក្រោយពីរៀបការគេឃើញថាអ្នកទាំងពីរតែងតែនាំគ្រួសារដល់លំហែកាយជាញឹកញាប់មើលទៅពិតជាមានក្តីសុខនិងសុភមង្គលខ្លាំងណាស់តែងតែដើរជុំគ្នាផ្អែមល្ហែមថ្មីថ្មីទៀតសោតបើងាកទៅមើលការពិធីថ្មីៗនេះនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំចិននាងលោករាជានិងគ្រួសារបានដឹកដៃគ្នាសាងសុភមង្គលយ៉ាងផ្អែមល្ហែមទៀតហើយថែមទាំងនាំអូនតែនតែនទៅដើរកំសាន្តយ៉ាងមានក្តីសុខគ្រាន់តែឃើញក៏ដឹងថាមានសុភមង្គលខ្លាំងដែរដោយនៅក្នុងនោះអ្នកនាងលោករីយ៉ាបានចាផុសរូបភាពជាច្រើនសន្លឹកបង្ហាញអំពីស្នាមញញឹមសុភមង្គលក្តីសុខគ្រួសារថែមទាំងភ្ជាប់ជាមួយនឹងគ្រួចាពាក្យមួយឃ្លាដែលមានន័យថាទី2ខែ2ឆ្នាំ2022សូមជួបតែសំណាងល្អពេញមួយជីវិតរួមទាំងពុកម៉ែបងប្អូនទាំងអស់គ្នាទូទាំងប្រទេសផងដែរអ្នកនាងលោករីយ៉ាបានបង្ហោះរូបភាពយ៉ាងស្អាតជាច្រើនសន្លឹកធ្វើឲ្យអ្នកចាគាំទ្ររបស់ខ្លួនបានទស្សនាហើយឃើញហើយអ្នកណាក៏ទ្រាំមិនបាននៅការចាសរសើរនិងជូនពរដល់អ្នកនាងលោករីយ៉ាថាពិតជាស័ក្តិសមនឹងគ្នាខ្លាំងណាស់ថែមទាំងមានក្តីសុខទៀតផងក្តីសុខពិតពិតបងចាជាពិសេសអូនតែនតែនមើលមុខតើគឺសប្បាយរីករាយខ្លាំងណាស់អូនតែនតែនមួយប៉ុស្នេះមុខដូចប៉ាប៉ាដល់ហើយអូនតែនតែននិងប៉ាប៉ាមើលទៅពិតជាចាស៊ីចង្វាក់គ្នាណាស់បងចានឹងថែមទាំងមានពាក្យសរសើរជាច្រើនទៀតជាមួយនឹងអ្នកនាងលោករីយ៉ានិងស្វាមីដែលនាំអូនតែនតែនដល់កំសាន្តថែមទាំងស្លៀកពាក់ចាឈុតបែបគ្រួសារមើលទៅពិតជាស្រស់ស្រាយនិងរ៉ូមែនទិកមែនទែនចារឿងឆ្នាំតបព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវនិងរូបភាពស្អាតស្អាតដែលអ្នកនាងលោករីយ៉ាបានបង្ហោះនៅក្នុងករណី Facebook របស់ខ្លួនបានចែកជូនប្រិយមិត្តក៏ដូចជា Fan របស់ខ្លួនបានឃើញអំពីក្តីសុខនិងសុភមង្គលរបស់ខ្លួនមានតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី Channel នេះខ្ញុំទៀតតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃក៏ដូចជាអត្ថបទព័ត៌មានចំណេះដឹងផ្សេងផ្សេងទៀតនោះសូមប្រិយមិត្តចុច Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា